ថ្ងៃនេះគឺជាថ្ងៃសៅរ៍13រោចខែព្រះភ័ក្ត្រប្រវត្តិឆ្នាំមេសកលសកពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី10ខែតុលាឆ្នាំ2015នៅក្នុងអារាមវត្តជេតពលខេត្តបរារាមដែលស្ថិតនៅក្នុងទីក្រុងដាឡាស់រដ្ឋតិចសាសហរដ្ឋអាមេរិកដែលកំពុងតែប្រារព្ធជាពិធីបុណ្យកាន់បិណ្ឌនិងពិធីបុណ្យភ្ជុំបិណ្ឌខ្ញុំបកណ្ដាក៏មិនធូរអ្វីក្រៅពីពិធីបុណ្យនឹងដែរព្រោះថាឥឡូវញាតិញោមពុទ្ធបរិស័ទកំពុងតែប្រារព្ធជាពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌឆ្ងល់ថាពិធីបុណ្យភ្ជុំបិណ្ឌពិធីបុណ្យភ្ជុំបិណ្ឌនឹងតើមានន័យសេចក្តីយ៉ាងណាដែរសូមអរិទ្ធនីភន្តេមហាធេរៈអ្នកបកែសួរឲ្យសួរចំកម្មវិធីបុណ្យសួរមែនញោមប៉ិនមុនឆ្លើយសួរញោមសិនញោមម៉ែមានញោមណាឆ្លើយមួយអញ្ចឹងញោមអាត្មាសួរសិនមុនឆ្លើយសួរថាញោមប្រគេនអាត្មាប្រមាណនាទី2អង្គហ្នឹងសនុកអាត្មាសរេធរញោម3 2ម៉ោងមិនញោមនៃគុណខុនទុយលោកមានថេរៈដេកាថាស្ដាប់ធម៌1ម៉ោង2ម៉ោងចុកចកេះចុកខ្នងបបៀប៉ងមកយប់តភ្លឺក៏អីដែរគុណខុនទុយឯងមែនអាត្មាទេខ្ញុំណាបបួលមកស្ដាប់ធម៌លោកអ៊ូបបួលទៅកាស៊ីណូឲ្យញឹមគុណខាងក្រោយឯងមែនអាត្មាទេអូឥឡូវសំដែងថាយ៉ាងយូរណាស់1ម៉ោងប៉ុណ្ណឹងខ្ញុំណាព្រោះឥឡូវម៉ោង7:08ហ្នឹងបើម៉ោង7:08ហើយបើខ្វះ10នាទី15នាទីម៉ោង8ហើយអញ្ចឹង1ម៉ោងប្រគេនអត់ញោមបើប្រគេនល្អអញ្ចឹងបើមិនប្រគេនមិនដឹងធ្វើម៉េចណាអាត្មាទេសតែ2អង្គគុណគុណទុយស្ដាប់អង្គឯងក៏បានណាញោមជើញទៅផ្ទះចុះមកងុយសម្រានអីមិនអីទេបន់ជុំបន់ពាក្យថាបន់មានន័យថាសភាវៈឬក៏ធម្មជាតិដែលជ្រះនៅសន្តានចិត្តឲ្យស្អាតលោកហៅថាបុណ្យភ្ជុំមានន័យថាប្រជុំប្រជុំឬក៏រួបរួមឬក៏សាមគ្គីបុណ្យមានន័យថាដុំបាយបុណ្យភ្ជុំបុណ្យមានន័យថាបុណ្យដែលគេធ្វើឡើងដើម្បីប្រមូលដុំបាយឬក៏ប្រមូលចង្ហាន់ប្រគេនលោកបុណ្យហ្នឹងគេហៅថាប្រមូលចង្ហាន់ប្រគេនលោកនេះខ្មែរយើងនេះអ្នកហៅថាភ្ជុំបិណ្ឌក៏ប៉ុន្តែសម័យព្រះគេហៅបិណ្ឌបវារណាបច្ច័យ4ប្រសង់ពួកយកចង្ហាន់មកប្រគេនលោកមិនមែនមានតែចង្ហាន់ទេមានបច្ច័យប្រគេនលោកដែរញោមចៃវរៈបច្ច័យសេនាសនៈបច្ច័យកលានភេសជ្ជៈបច្ច័យបណ្ណបត្តបច្ច័យដែលជួនកាលយើងហៅថាជាកហបណៈនោះសម័យព្រះហើយបើនៅសហរដ្ឋអាមេរិកនេះគេហៅភាសាសាមញ្ញថាប្រាក់អញ្ចឹងទៅនឹងគេបវារណាសម្រាប់ប្រសងផងដែរព្រោះប្រសងអង្គខ្លះលោកសិក្សារៀនសូត្របញ្ញត្តិញោមមិនបានបវារណាលោកទេដូចនៅស្រុកខ្មែរជិះម៉ូតូឌុបទៅរៀនម្ដង1500រៀលហើយបវារណាបច្ច័យឬបច្ច័យ4យកចៃវរៈបច្ច័យឲ្យគេគេមិនយកទេ
តលមានបច្ច័យ1500រៀលនឹងឲ្យទៅគេនឹងលោកហៅថាបវារណាបច្ច័យ4ប្រសងសម័យព្រះប៉ុន្តែខ្មែរយើងហៅថាភ្ជុំបិណ្ឌស្រួលស្ដាប់ខ្លីងាយយល់នៅក្នុងឱកាសនេះសំទានជ្រៀនសាធុសាធុអញ្ចឹងបងភ្ជុំបិណ្ឌមកពីប្រជុំបណ្ឌិតដំបាយអញ្ចឹងប្រមូលនៅដំបាយក៏ប្រមូលចង្ហាន់សម្រាប់ប្រគេនដល់ព្រះសង្ឃអពគុណណាស់ហើយយើងយោងពុទ្ធបរិស័ទទាំងឡាយវាភ្ជុំយ៉ាងដែរអញ្ចឹងកាលណាដល់ថ្ងៃទី15ហ្នឹងគេប្រមូលមកជុំអស់ហើយជាងវិញតែ14វិញហ្នឹងចូលមកជុំគ្នាឆ្លងនៅថ្ងៃទី15អានោះខ្ញុំដែរមួយទៀតបើនៅស្រុកខ្មែរយើងឯនោះតើកាលណាថ្ងៃណាថ្ងៃភ្ជុំហ្នឹងទោះបីជាថារវល់យ៉ាងណាក៏ដោយកូនចៅញាតិផៅសន្តានចិត្តឆ្ងាយត្រូវប្រមូលគ្នាមកជុំគ្នាជួបប្រពន្ធជួបម្ដាយជួបជីដូនជួបជីតាអញ្ចឹងបានគេហៅថាភ្ជុំខ្ញុំក៏ដែរជួបបានប៉ុន្តែចាំដឹងបន្តទៅទៀតថាពីជំនាន់ព្រះថាបងសម្រាប់គួតគួងបច្ច័យ4ដល់ប្រសងហើយមានរឿងរ៉ាវយ៉ាងម៉េចទៅបានជាថាបងគួតគួងបច្ច័យ4ដល់ប្រសងឬក៏បងភ្ញុំប៉ិនទៅមានរឿងរ៉ាវយ៉ាងដូចម្ដេចដែរពីដើមមកសូមរតនីភន្តេមហាថេរៈអ្នកបកែសួរញោមដឹកគុណមហាថេបកែសួរអត់ញោមកែកែសួរដល់រហូតបកែសួរមែនញោមសួរថាបុណ្យបវារណាបច្ច័យ4ប្រសងនឹងកើតពីពេលណាមានរឿងរ៉ាវដូចម្ដេចបុណ្យភ្ជុំបិណ្ឌនឹងមានរឿងរ៉ាវដូចម្ដេចហើយញោមចង់ដឹងអត់នឹងសិតអ្នកចង់ហ្នឹងឯងចង់ញឹមមួយមែនបងញោមខ្លះអត់ញឹមទេមើលទៅដូចមិនស្វាគមន៍សោះម៉ាខាន់ស្អែកទៅវិញហ៎ញោមគាត់ញឹមមួយមានខាតអីញោមបតែមិនអីទេគេហៅថាឧបនិស្ស័យអធ្យាស្រ័យញោមខ្លះគាត់ចេះញឹមធ្វើម៉េចប៉ុន្តែញោមត្រូវចាំថាស្នាមញញឹមនេះគឺជាសេចក្តីល្អដែលផុសចេញពីសន្តានចិត្តរបស់យើងជួនកាលយើងញញឹមមកឆ្វាច់អញ្ចឹងទៅធ្វើឲ្យគេសប្បាយរីករាយព្រោះស្នាមញញឹមប្រៀបដូចជាផ្កាដែលកំពុងតែរីកធ្វើឲ្យយើងស្រស់ស្រាយសប្បាយនៅហឫទ័យហើយមនុស្សដែលញញឹមមិនចេញជួនកាលកើតទុក្ខមโนតោមនិញអអន់សពន់ចិត្តរឿងអវ័យមួយញញឹមមិនចេញនេះញោមដែលពិបាកចិត្តហើយញញឹមចេញហ៎ដោយសារពិបាកចិត្តឥឡូវតាកតងនឹងប្រវត្តិកាន់បិណ្ឌជុំបិណ្ឌនេះអាត្មាក៏ចង់ជម្រាបប្រាប់ញាតិញោមដែរព្រោះថាបិណ្ឌនេះជាបិណ្ឌប្របីនេះដូនតាខ្មែរយើងតាំងពីបុរាណកាលហើយក៏ជាបិណ្ឌលក្ខណៈបែបពុទ្ធនិយមផងដែរសម័យព្រះពុទ្ធបើយើងគិតទៅចាប់តាំងពី92កាប់មុនម្លេះញោមស្គាល់កាប់ហ៎ញោមកនឹងបជើងបកាប់បាបញាតញោមឡប់សោតធោះឯភត្រកាលនេះក្តីភត្រកាលហ្នឹងគឺភត្តកាប់ហ្នឹងក្នុងភត្តកាប់ហ្នឹងមានប្រពុតត្រាស់5អង្គអញ្ចឹងស្គាល់កាប់អត់ញោមមិនស្ងាត់អញ្ចឹងអ្នកដលាស់តិចសះ
កាប់ហ្នឹងគឺផែនដីហ្នឹងញោមកាប់ហ្នឹងគឺផែនដីផែនដីយើងហ្នឹងឈ្មោះភ័តតកាប់អត់តន់ទៅណាបន្តិចទៀតឆេះហាពពុទ្ធព្រះសម្មាសម្ពុទ្ធសាមេត្រីត្រាស់ដឹងឡើងក្នុងលោកយូរទៅកាប់ហ្នឹងឆេះហើយហើយញោមបើមិនបានសម្រេចធម៌ទេឆេះជាមួយផែនដីហ្នឹងអញ្ចឹងបានខំប្រឹងពីឥឡូវទៅគេលោមតិចទៀតផែនដីនឹងឆេះឆេះជាមួយផែនដីព្រោះផែនដីហ្នឹងក្តៅណាស់ញាតិញោមបន្តិចទៀតនោះ92កាប់មុនមានព្រះសម្មាសម្ពុទ្ធមួយអង្គព្រះនាមផុសសៈត្រាស់ដឹងឡើងក្នុងលោកដែលមានព្រះពុទ្ធ3ដាព្រះនាមព្រះបាទជ័យសេនមានពរិជ្ជបុត្រ3អង្គរួម3ដាតែមួយជាមួយព្រះពុទ្ធអង្គនោះមេត្តាផ្សេងគ្នាហើយពុទ្ធ3ដានឹងឧបធម្មព្រះសម្មាសម្ពុទ្ធដោយព្រះអង្គឯងអត់ចង់ឲ្យគេប្រគេនចង្ហាន់ព្រះពុទ្ធទេចង់ប្រគេនខ្លួនឯងបានពរិជ្ជបុត្រទាំង3នឹងរកល្បិចឲ្យមានជ័យដែនបាក់បោទៅបង្ក្រាបសង្គ្រាមនៅជ័យដែនបានមកសុំពោពីពុទ្ធបិតាពីពរិជ្ជាព្រះបាទជ័យសេននោះព្រះបាទជ័យសេនតែមនាលបុត្រទាំង3អង្គតើអ្នកឯងចង់បានអីបុត្រទាំង3នោះទទួលមកគុំអត់ចង់បានអីទេសូមប្រគេនចង្ហាន់លោកមានព្រះសម្មាសម្ពុទ្ធជាប្រធាន6ឆ្នាំហេ6ឆ្នាំច្រើនណាស់បើអញ្ចឹងសូម5ឆ្នាំហេ5ឆ្នាំក៏ច្រើនណាស់បើអញ្ចឹង4ឆ្នាំ4វាច្រើនណាស់3ឆ្នាំ3ក៏ច្រើន2ឆ្នាំ1ឆ្នាំក៏ច្រើនណាស់អញ្ចឹងសូម3ខែ3ខែក៏ឲ្យអញ្ចឹងពរិជ្ជបុត្រទាំង3ហ្នឹងក៏ជ្រើសខែវស្សានរដូវខ្ញុំគឺរដូវចូលវស្សានេះចាប់តាំងពីមរូចខែអាសាឍដល់15កើតខែអាសត់រាប់មក3ខែរៀបចំប្រគេនចង្ហាន់ព្រះសង្ឃកាលនោះចាត់ចែងសមុខបញ្ជី1សមុខបញ្ជីអ្នកមានអ្នកប្រមូលបញ្ជីប្រកាសរបស់ព្រះរាជបុត្រទាំង3មានប្រមាណនាយឃ្លាំង1ហើយនឹងអ្នកចាត់ចែងទៀននឹង1ហើយខ្លួនឯងទាំង3ព្រមទាំងបរិវារ1000នាក់ស្លៀកសពាក់សសមាទានសិល10ក្នុងឱកាសនោះអត់មកច្បូកច្បល់លោកឡំនឹងការធ្វើចង្ហាន់ប្រគេនលោកទេអញ្ចឹងអ្នកដែលធ្វើចង្ហាន់ប្រគេនលោកអ្នកចិត្តជាបន់គេធ្វើដោយស្មោះប៉ុន្តែអ្នកចិត្តមិនបន់នឹងធ្វើមិនស្មោះញោមបាបបាបត្រង់មិនស្មោះនឹងតើញោមមិនអញ្ចឹងញោមមែនទេតែចិត្តមិនស្មោះនឹងហើយបាបហើយដល់មិនស្មោះអញ្ចឹងទៅកូនចៅចេះតទីយំចង់ហូបរបស់សង់ញោមខ្លួនឯងនឹងហេតុតែស្រឡាញ់កូនណាញោមយករបស់សង់នឹងឲ្យកូនស៊ីទៅឲ្យកូននឹងបរិភោគទៅបរិភោគត្បូងក៏ដូចមិនឃើញបាបអីផងយូរយូរទៅរាល់ថ្ងៃតោះនឹងគឺលួចរបស់សង់មិនទោះស៊ីបាយមុនលោកទេខ្ញុំណាលួចរបស់សង្ឃព្រះសង្ឃបើយើងធ្វើបុណ្យជាមួយបានបុណ្យច្រើនបើយើងធ្វើបាបជាមួយក៏បានបាបច្រើនដែរមើលងាយបានទេខ្ញុំទុសៃឡោសង្ឃោណដ្ឋិលោកេក្នុងលោកនេះព្រះសង្ឃដែលទ្រុសិលគឺមិនមានតែបុគ្គលទ្រុសិលទេយើងកុំចាប់អារម្មណ៍ខ្ញុំ
តែយើងចាប់អារម្មណ៍យើងទៅជាមួយគេគេនោះធ្វើខុសឯងនេះខឹងទាំងពីរអ្នកហ្នឹងអ្នកណាក្រន់បើជាងអ្នកណាដូចតែគ្នាបើអញ្ចឹងយើងធ្វើទៀនចំពោះព្រះសង្ឃបន្តិចទៀតប្រសង់គ្រាន់តែយកអំបោះក្រហមចងស្លឹកតិចមានប្រពន្ធមានកូនគេហៅប្រសង់ដែរគេហៅថាកោតត្រភូសង្ឃគេហៅអញ្ចឹងហ្នឹងញាតិញោមធ្វើបន់មួយប្រសង់ហ្នឹងបានដូចគ្នាឥឡូវយើងនៅមានប្រសង់ធ្វើបន់ណាដូចនៅវត្តចេតពុនខេមរារាមទីក្រុងដលាស់រតតិចសាសយើងនេះញោមមានប្រសង់ច្រើនអង្គច្រើនអង្គថ្ងៃនេះសូនមុនមានបច្ចេកការមួយអង្គដល់ច្រើនពេកថាសិទ្ធិខ្វះអំបែងខ្ញុំគេជាទាទៅណេះទៅនោះលូសេណាឯនោះខ្លះឲ្យពោក្រៅខ្លះទៅដឹកគុណខ្លះជាប់ភ្នៀវទៅកុំបានអាត្មាមកកុំអីបានមកអង្គឯងសូត្រមន្តម៉ងម៉ងអង្គឯងបានអាត្មាពីរអង្គជួយដែរខ្ញុំថ្ងៃនេះសំណាងដែរមកតន់សូត្រមន្តនេះតាកតងនឹងលួចរបស់សង្ឃបាបដល់មនុស្សជីវិតយើងគេទីបំផុតបំដុតកប់ទីមចប់បំកប់ដុតដុតនៅមកចប់កប់នៅមកស្នូលដីទីបំផុតបំដុតកប់ទីមចប់បំកប់ដុតបដងរឿងប៉ັດគួរឲ្យស្លុតមុនកប់មុនដុតគួរផុតចាបាបអញ្ចឹងអ្នកធ្វើបាបទៅក្រោមអ្នកធ្វើបន់ទៅលើចៃគ្នាដាច់ដោយទឹកប្រេងអញ្ចឹងប្រេងវាតែងតែអណ្ដែតដោយដុំគ្រោះនឹងសំឡីអញ្ចឹងដុំគ្រោះវាតែងតែលិចចូលទៅក្នុងទឹកសំឡីវាតែងដែតនៅលើទឹកដែលឃើញសំឡីលិចទេញោមអត់ទេអត់មានអីអំបែងអណ្ដែតឃ្លោកលិចអត់មានទេគឺតែឃ្លោកវាអណ្ដែតហើយតែអំបែងវាលិចហើយអំបែងមានអំបែងក្បឿងឯជាដើមហ្នឹងបងគេធ្វើបន់គេទៅលើអស់ទៅកើតឋានសួគ៌អស់ឯងនេះលួចរបស់សង្ឃទៅកើតនៅនរកទាំងអស់ញោម92កាប់មុនកើតនរករហូតមកដល់ផាត់តកាប់ហ្នឹងញោមគិតមើលបាបបាបមែនទេណាញោមអ្នកខ្លះគេមិនជឿទេនរកប្រែហ្នឹងគេតែជឿស្អីនរកប្រែអាត្មាថាមិនជឿហើយទៅមិនអីទេមិនជឿវាគ្មានបញ្ហាទេនរកប្រែប៉ុន្តែធ្វើតែល្អទៅវារួចខ្លួនហើយវាមិនកើតទេតែបើមិនជឿហើយដល់យើងនេះវាឌឺយើងនេះវាខ្លាំងជូនកាជេរទាំងលោកទៅទៀតណាអារឿងមនុស្សដែលមិនជឿមាននរកមានប្រែតមនុស្សហ្នឹងហ៊ានមនុស្សហ្នឹងក្លាហានមនុស្សហ្នឹងអប្រិយមនុស្សហ្នឹងដេរថៃត្រូវជេរជេងដល់កើតជានរកប្រែតលៀនភ្នែកថ្លែដូចតកែក្នុងរុនអាស័យអញ្ចឹងពេលហ្នឹងបានដឹងថាអូឯងមកជឿលោកមិនដល់មកឡឹងណាអត់ជឿលោកឯងថាស្មានតែគ្មាននរកគ្មានប្រែតតាមប៉ັດវាមានហើយដល់ពេលងើមមកដល់ស្រែកឈប់ហើយរៀងហើយឈប់ឈប់ជេរលោកហើយឈប់ហើយដល់ត្រឡប់មកកើតជាមនុស្សលិចដដែលជេរលោកដដែលស្លាប់ទៅកើតជាប្រែតជាទរកទៀតអាហ្នឹងគេថាប្រពុតក៏បដៅបានដែរដូចប្របាទសពប្រពុតអញ្ចឹងបៃតាក្មេងព្រះសទ្ធត្តដែលជាបៃតារបស់ព្រះនាងពំពាជួយបានផងអញ្ចឹងទៅកើតនៅរកហ្នឹងដល់មកដល់ផាត់តកាត់ហ្នឹងមកកើតជាប្រែតនេះផាត់តកាប់យើងមានប្រពុតត្រាស់5អង្គទី1បកកសន្ធោពួកប្រែតហ្នឹងមកសួរបបិទ្ធព្រះអង្គដល់ចម្រើនហើយទូលមកុំឃ្លៀនណាស់ពេលណាបានបាយហូបបសម្មាសម្ពុទ្ធព្រះអង្គប្រមើលមើលទៅព្រះអង្គដឹងថាមនាលប្រែតទាំងឡាយហើយអ្នកឯងអាភ័ព្វណាស់ក្នុងសាសនាតថាគតនេះអត់មានញាតិមិត្តធ្វើបន់ឲ្យទេព្រោះញាតិមិត្ត
បស់អ្នកឯងកើតនៅឋានសួគ៌អស់ហើយអញ្ចឹងអត់មានមកកើតនៅឋានមនុស្សទេទ្រាំលំបាកវេទនាអត់អីស៊ីមួយចន្លោះប្រពុតនឹងទៀតញោមផែនដីដុះឡើងមកយោជព្រះកោណាគមនោត្រាស់ដឹងឡើងទៀតមកសួរទៀតអត់ទៀតផែនដីដុះឡើងមកយោជព្រះសម្មាសម្ពុទ្ធពនាមកសបៈត្រាស់ដឹងឡើងទៀតមកសួរទៀតព្រះសម្មាសម្ពុទ្ធកសបៈត្រាស់ថាមនាលប្រែទាំងឡាយអ្នកឯងអភ័ព្វណាស់អត់មានញាតធ្វើបុណ្យឲ្យទេញាតបងអ្នកឯងទៅកើតឋានសួគ៌អស់ហើយប៉ុន្តែសាសនាព្រះសមណគោតមអ្នកឯងនឹងបានបាយហូបដោយហេតុថាញាតបងអ្នកឯងពនាមបបាត់ពំវិសាននឹងធ្វើទានឧទ្ទិសកុសលដល់អ្នកឯងក่อนប៉ុណ្ណឹងទៅផែនដីដុះមកយោជព្រះសម្មាសម្ពុទ្ធសមណគោតមបរមគ្រូជាម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់ដំណនុត្រៈសម្មាសម្ពោធិញ្ញាណក្រោមពោធិព្រឹកត្រង់ចិត្តផែនដីដូចជាពួកដូចជាស្លឹកឈូកជាទីអភិសេកនៃព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គនោះនៅថ្ងៃពុទ្ធ15កើតពេញបូរមីខែពិសាខកម្មហរដូវក្រោយព្រះអង្គត្រាស់ដឹងហើយព្រះអង្គគង់ក្រោមពោធិព្រឹក7ថ្ងៃព្រះអង្គយាងមកអនុមិសកៈចេតដី7ថ្ងៃរតនៈចង្ក្រម7ថ្ងៃគង់នៅរតនៈករៈឋាន7ថ្ងៃគង់នៅក្រោមដើមអជាបាលៈនិក្រូត7ថ្ងៃគង់ក្នុងស្រះមុចលិន7ថ្ងៃគង់នៅក្រោមដើមរាជាយតនៈដើមកេះ7ថ្ងៃ77ដង49ថ្ងៃហើយបានព្រះអង្គយាងទៅប្រោះបញ្ញវគិ ភិក្ខុនៅព្រៃសិបតនៈមេកទាយវ័ននឹង5អង្គក្នុងភាសានោះប្រោះព្រះយុសប្រោះសំឡាញ់វយុស54ទៀតព្រះអង្គមួយអង្គបញ្ញវគិ ភិក្ខុ5អង្គឡើង6បូកពយុសមួយអង្គទៀត7បូក54ប្រមាណអង្គញោមប្រមាណញោម61មិញថាលឺតិចមកកាលនោះព្រះរហន្តក្នុងភាសាដំបូងនោះមាន61នេះព្រះអង្គប្រើសាវកឲ្យទៅប្រកាសសាសនាហើយព្រះអង្គក៏មកប្រោះឧរុវេលកាសបៈកជាកាសបៈនទីកាសបៈមកពាក់កណ្ដាលផ្លូវត្រង់ចំការកបាសកាបាសិកវនៈសន្ធិៈនឹងជួបភ្រតវគយៈបរោះទាំង3ទម្រង់ព្រះអង្គសំដែងវធប្រោះបានជាសោតាសកតិអនាគាឲ្យប្រទានជាអេហេភិក្ខុភិក្ខុទាំង3ទម្រង់ទៅធ្វើទៅដងវត្តនៅព្រៃនៅនគរបាថៃយៈឯណោះហើយចេញវសាទី14បានមកថ្វាយអង្គមពុទ្ធព្រះអង្គអនុញ្ញាតកថាចេញវសាទី14នៅវត្តជេតពនក្នុងបឋមពោធិកាលនោះហើយព្រះអង្គក៏ទៅប្រោះចដលទាំង1000រូបមានឧរុវេលកាសបៈកជាកាសបៈនទីកាសបៈចដលនឹងរឹងណាស់ញោមមិនងាយជឿពុទ្ធទេចដលនឹងអាងមានបរវាហ្នឹងច្រើនអត់ជឿពុទ្ធទេដល់ព្រះអង្គថានេះឯងមិនមែនព្រះរហន្តជាពិសេសឯណាអ្នកឯងកុំសម្គាល់ខ្លួនអញ្ចឹងបានថ្វាយអង្គមព្រះអង្គសូមបួសហើយតើបើបួសអ្នកឯងត្រូវលាកូនសិស្សអ្នកឯងលាកូនសិស្សសូមបួសដែរបាន500ឧរុវេលកៈសបៈនោះបដែតគ្រឿងបណ្ណាការទាំងអស់គ្រឿងបូជាយញ្ញហ្នឹងទៅនទីកសបៈនោះមានបរិវារ300ក៏មកតាមសូមបួសទៀតបាន800បដែតចោលអាគ្រឿងបរខាហ្នឹងទៀតបានកយាកសបៈនោះឃើញមកសូមបួសទៀតបាន1000អង្គហ្នឹងគឺ1000អង្គកាលសមាទានសិល10កាលពីសម័យព្រះសម្មាសម្ពុទ្ធពនាមផុសស័កហ្នឹងរឿងកើតតាំងពីនោះមកបានជាលើកបញ្ជាក់ប្រាប់ញាតិញោមពុទ្ធបរិស័ទឲ្យបានជ្រាបក
្រោយពីព្រះអង្គប្រោះចដល់ទាំង1000រូបបានជាព្រះអរហន្តហើយបានទៅប្រោះប្របាទពំពិសាននៅចំការលទ្ធិវ័នចំការថ្នោតជំទួងបដាជាប្រគុណខុនទុយក៏ធ្លាប់និមន្តទៅកន្លែងហ្នឹងដែរញាតិញោមអាត្មាក៏ធ្លាប់ទៅនៅកន្លែងហ្នឹងចំការថ្នោតជំទួងហ្នឹងកាលនោះមានមនុស្សស្ដាប់ធម៌120000អ្នកបូកទាំងបរិយាជាពនាមប្របាទពំពិសាផងហើយសម្រេចសោតានោះបាន110000សល់ប៉ុណ្ណេះតាំងសុបក្នុងបរតនត្រៃ100000បន្ទាប់មកព្រះរាជាប្របាទពំសានិមន្តព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃឆាន់នៅរាជនិវេសរាជនិវេសហ្នឹងអាត្មាធ្លាប់បានទៅដែរជាមួយនិគុនខុនទុយទៅសោតទៅសោតតារោកុតទៅសោតទៀតនៅប្រទេសឥណ្ឌាហ្នឹងពេលនោះប្រែតមកទួញយំយប់ហ្នឹងបានប្របាទពំពិសាឆ្ងល់ព្រលឹមឡើងទៅវត្តសួរប្រពុតត្រង់ត្រាស់ថានេះគឺជាសំលេងប្រែតជាពពួកញាតិរបស់មហារាជប្របាទពំពិសាសួរថាចុះព្រះអង្គប្រែតនឹងយំធ្វើអីថាយំដោយសារមហារាជធ្វើទៀនហើយអត់បានឧទ្ទិសកុសលដល់ពពួកប្រែតអញ្ចឹងដូចញោមមកធ្វើទៀនអញ្ចឹងតែបានឧទ្ទិសកុសលដល់ញាតិមិត្តនឹងយំតែញោមមកឧទ្ទិសកុសលឲ្យផងចេះឧទ្ទិសកុសលអត់ញោមចេះអត់ទៅកសលថាម៉េចថាដោយលោកគុណថាតែមើលលោកគុណថាម៉េចកណាថាអញ្ចឹងទៀននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមឲ្យញាតិទាំងឡាយរបស់ខ្ញុំបាននៅស្ដីសុខចុះបល័យថាអីទាំងវោញាតៃណងហោតុសុគតាហោតុញាតយោហើយបើញោមមិនចេះទេទៀននេះចូលមានឲ្យម៉ែខ្ញុំឈ្មោះនេះឪខ្ញុំឈ្មោះនេះតាខ្ញុំឈ្មោះនោះយាយខ្ញុំឈ្មោះនោះអញ្ចឹងក៏បានដែរញោមអត់ទៅអញ្ចឹងប្របាទពំពិសាក៏ធ្វើម្ដងទៀតហើយអតិកុសលដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំបាននៅស្ដីសុខចុះពពួកប្រែតនឹងលែងកើតជាប្រែតទៅកើតជាទេវបុត្រទេពធីតានៅឋានតាវតឹងរហូតដល់សពថ្ងៃមិនទាន់បានមួយខែទេញោមបើញោមមិនជឿទេធ្វើបន់ហើយទៅជួបប្រែតជាញាតិប្របាទពំពិសាទេវបុត្រទេពធីតានោះសួររកទៅឃើញហើយកុំភ្លេចមកប្រាប់អាត្មាផងនេះគឺជាផលនៃតក្កិណានុពទានចាប់តាំងពីពេលនោះមកបរិជាក្តីមហាសេដ្ឋីក្តីឧបាសកឧបាសិកាក្តីឲ្យតែរដូវចូលព្រះវស្សាគេធ្វើពិធីបន់បវារណាបច្ច័យ4ប្រសងប្រគេនចង្ហាន់ប្រសងអញ្ចឹងបានជាធ្វើនឹងតរហូតដល់ស្រុកខ្មែរប៉ុន្តែស្រុកខ្មែរយើងនេះពីដើមធ្វើ3ខែដែរញាតិញោមស្គាល់ប្រធានាធិបតីអាមេរិកទី1ហ៎ស្គាល់ឈ្មោះអីឈ្មោះចចវ៉ាស៊ីនតោនអញ្ចឹងហ៎ហីប៉ាកែណាញោមណាជនជាតិខ្មែរយកស្គាល់ឈ្មោះប្រធានាធិបតីអាមេរិកហ៎បើមិនស្គាល់សភាចូលស៊ីធីសិនអត់ជាប់ហ៎ញោមលឺអញ្ចឹងមែនណាអូគេសួរចូលអាត្មាសួរចូលស្ដាច់ខ្មែរទី1ឈ្មោះអីអាខ្លួនឯងជនជាតិខ្មែរដល់ស្គាល់ប្រធានាធិបតីទី1ស្គាល់បបាទធ្វើប្រធានាធិបតីមានយីមែនទេព្រះអង្គបបាទហ៊ុនទៀនពនាងលាវយីមែនទេព្រះអង្គនោះអ្នកណាព្រះអង្គអាត្មាហ្នឹងឯងអូមែនហើយញោមត្រូវហើយបរិយាជាខ្មែរទី1គឺព្រះបាទហ៊ុនទៀនពនាងលាវយីតាមភាសាចិនភាសាឥណ្ឌាប្របាទកៅដិនពនាងសោមាជាបុត្រីប្រចាំភាសាខ្មែរយើងហៅបឋោងនាងនាគហេតុអីបានហៅនាងនាគពីដើមទឹកដីខ្មែរសម្បូរទឹកជុំវិញនឹង
ចឹងនាគគឺខ្លាំងខាងផ្លូវទឹកដែលលើពាក្យចាស់ថាចប់ហើយលែងនាគឲ្យចូលសមុទ្រមានន័យថាចាប់នាគនឹងលែងបានវិញហើយព្រោះនាគនឹងខ្លាំងខាងផ្លូវសមុទ្រហ្នឹងញាតិញោមនឹងពរាជាខ្មែរទី1ក្នុងគ្រិស្តសករាជ50ឆ្នាំបើគិតទៅបឋមនាងនាគនឹងជិត2000ឆ្នាំមុន35ឆ្នាំទៀតគម្រប់2000ឆ្នាំហើយបឋមនាងនាគនឹងតាំងពីជិត2000ឆ្នាំមុនក្នុងរជ្ជកាលពរាជាបើយើងគិតពីព្រះបាទហ៊ុនទៀនមកដល់ព្រះបាទនរោត្តមសីហមុនីគឺរាជវង្ស115រាជវង្សណាញោមតាំងពីនោះមកបើគិតជាពរាជា114ពរាជាទេព្រោះព្រះបាទនរោត្តមសីហនុសោយរាជ2ដងបើគិតជារាជវង្សតំណតរាជវង្ស115រាជវង្សពរាជាទី21គឺព្រះបាទជ័យវរ្ម័នទី2ដែលយើងហៅថាដូរពីនគរភ្នំពីចេនឡាមកជាមហាអង្គរចក្រភពខ្មែរខ្លាំងណាស់វាយសៀមវាយឡើងរៀបអស់ព្រះបាទជ័យវរ្ម័នទី2ហ្នឹងព្រះបាទជ័យវរ្ម័នទី2សោយរាជពីឆ្នាំ802ដល់ឆ្នាំ805 48ឆ្នាំព្រះបាទសូរិយវរ្ម័នទី2ដែលកសាងប្រាសាទអង្គរវត្តនេះគឺជាពរាជាទី39សោយរាជពីឆ្នាំ1113ដល់1150អស្ចារ្យណាស់កសាងប្រាសាទអង្គរវត្តនៅរហូតដល់សព្វថ្ងៃដែលខ្មែរយើងមានមោទនភាពខ្មែរហ្នឹងគឺប្រាសាទអង្គរវត្តអស្ចារ្យណាស់អត់មានដែកមកតសៃប៉ុន្តែស្អាតនៅតលលើរហូតដល់ព្រះបាទជ័យវរ្ម័នទី7កសាងប្រាសាទបាយ័នឃើញខ្លោងទ្វារវត្តជេតពនខេមរារាមយើងហ្នឹងឃើញជារូបព្រំមុខ4នេះជាគំរូប្រាសាទបាយ័នដែរហើយនៅខាងនោះជាគំរូប្រាសាទអង្គរវត្តមកខ្លោងទ្វារហ្នឹងប្រាសាទអង្គរវត្តប្រាសាទបាយ័ននៅហ្នឹងត្មងអញ្ចឹងញាតិញោមពេលនឹកមិនបាច់ទៅមកទៅវត្តហ្នឹងឃើញហ៎ពេលនឹកប្រាសាទអង្គរវត្តប្រាសាទបាយ័នណាញោមព្រះបាទជ័យវរ្ម័នទី7គឺជាពរាជាទី43ញោមហើយព្រះអង្គសោយរាជពីឆ្នាំ1181ដល់ឆ្នាំ1218រហូតព្រះអង្គជ្រះថ្លាក្នុងពុទ្ធសាសនារៀបចំបុណ្យបវារណាបច្ច័យ4ប្រសងកុំឲ្យប្រសងបិណ្ឌបាតហ្នឹងរហូតដល់ប្របាទអង្គឌួងនោះបានព្រះអង្គបំប្រួញបុណ្យហ្នឹងមកនៅត្រឹម15ថ្ងៃត្រឹមប្របាទអង្គឌួងញាតិញោមស្គាល់ប្របាទអង្គឌួងទេស្គាល់ទេអត់ស្គាល់ប្រភពទេញាតិញោមប្រភពប្របាទអង្គឌួងមានតាបងប្របាទអង្គឌួងពរាជាទី107របស់ខ្មែរសោយរាជសម្បត្តិនៅឆ្នាំ1841ដល់ឆ្នាំ1806សោយរាជបាន19ឆ្នាំក៏សោយទីបង្គត់ទៅព្រះអង្គប្រកែណាប្របាទអង្គឌួងហ្នឹងឥឡូវញោមមើលនៅភ្នំពេញមិនមានមន្ទីរពេទ្យព្រះអង្គឌួងនៅព្រៃវែងមានវិទ្យាល័យព្រះអង្គឌួងយកប្រតីទុកដាក់សាលារៀនមន្ទីរពេទ្យហ្នឹងណាហើយនឹងផ្នែកកសិកម្មជាដើមហើយក្នុងរជ្ជកាលព្រះបាទអង្គឌួងឆ្នាំ1848ព្រះអង្គសោយរាជបាន7ឆ្នាំក៏ព្រះអង្គបំប្រួញបន់ជុំបន់ហ្នឹងមិននៅត្រឹមតែ15ថ្ងៃពី100ខែភក្ត្របុត្រដល់1500ខែភក្ត្របុត្រឥឡូវយើងប្រមាណរោចហើយថ្ងៃហ្នឹង
13រោចហើយអញ្ចឹងស្អែកយើងឆ្លងហើយឆ្លងថ្ងៃទឹកមិនអញ្ចឹងញោមបើនៅខ្មែរឆ្លងថ្ងៃច័ន្ទមិនអញ្ចឹងទេបងអញ្ចឹងគឺប្រវត្តិជុំបាត់ហ្នឹងមានតាំងពីនំម៉ៅសុំទៀនជ្រាបសាធុសាធុសាធុពីរស់ណាស់វិសិទ្ធិជាកោកឡោសេអនុភេរោមនីលនុថែគិតទៅប្រកាយចាំមែនស្ដាប់យូរទៅព្រោះទៅយូរទៅព្រោះទៅយូរទៅព្រោះទៅខ្ញុំម្ដាយចិត្តសន្និដ្ឋានខ្លួនចិត្តទៅទីទៅវិញទៅបាទតាមវិធី1បរិជាទី1ប្រមាណហ៊ុនទៀនឬក៏បឋមមាននេះរហូតទៅមកដល់បរិជាទី114អញ្ចឹងខ្លាចទៅវិញតែលោកគុណម្ចាស់អារម្មណ៍ល្អហើយលោកចាំបានច្បាស់អរគុណណាស់ឥឡូវខ្ញុំមកកណ្ដាលស្ដាប់បានហើយស្ដាប់បានហើយពីរួចហើយប៉ុន្តែនៅឆ្ងល់ទៀតថាស្មោថាហេតុអ្វីទៅបានជាប្រជាជនខ្មែរយើងទោះបីជានៅក្នុងប្រទេសកម្ពុជាយើងក៏ដោយទោះបីជាទៅនៅប្រទេសណាក៏ដោយប្រទេសណាក៏ដោយទី2ទី3ក៏ដោយក៏នៅតែមិនភ្លេចតែពិធីបុណ្យភ្ជុំបិណ្ឌពិធីបុណ្យកាន់បិណ្ឌនេះតើយ៉ាងម៉េចបានជាប្រជាពលរដ្ឋខ្មែរយើងនៅតែមានអារម្មណ៍ប្រោនពិធីបុណ្យភ្ជុំបិណ្ឌអញ្ចឹងសូមអរគុណភន្តេមហាថេរៈអ្នកបកាយតសើហើយសួរទៀតស្មានតតសើនឹងអត់សួរសួរទៀតញោមហើយសំណួរនេះអស្ចារ្យណាស់ធ្វើឲ្យអាត្មាព្រឺប្រកេះញោមមិនមែនព្រឺប្រកេះប្រកេះវាសក់ព្រឺសក់អត់កើតទេព្រឺព្រះសិរសាក្បាលនឹងលោហៅសិរសាណាញោមដល់សក់បានគេហៅកេសាញោមខ្លះសួរលេខគុណមិនឈឺប្រកេះឯងសក់អាត្មាអត់ឈឺទេឈឺតែសិរសាទេថ្ងៃនេះចេះនិយាយភាសាលោកផងថាលោកឈឺប្រកេះសក់ណាស់ដែលចេះឈឺប៉ះភ្លើងចេះវាវឡើយសក់ប៉ុន្តែអាត្មាសក់ខ្លីមិនសូវចេះដូចញោមសក់វែងញោមសំនួរហ្នឹងធ្វើអាត្មានឹកឃើញនឹកឃើញប្របីនៃខ្មែរញោមមកដល់អាមេរិកឯនៅធ្វើអាត្មារំភើបរកអ្វីមកប្រៀបផ្ទឹមពំបានទេព្រោះមានអ្នកខ្លះគេកំពុងតែចង់បំបត្តិប្របីនៃខ្មែរហ្នឹងហើយគេថាទៅធ្វើបន់អីអត់ប្រយោជន៍ទៅឲ្យទៅយកចង្ហាន់ទៅប្រគេនប្រសង់ប្រសង់កម្លាំងពុំពេញប្រើហើយទៅយកចង្ហាន់ប្រគេនប្រសង់ព្រោះខ្មែរយើងយល់ឃើញនៅមូលហេតុ3យ៉ាងទី1ដើម្បីឧទ្ទិសកុសលដល់ពុបបការីជនគ្រប់ចំនួនជាន់ថ្នាក់ខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រូតតាទូតយីទូតតាលួតយីលួតតាលាយីលាដែលបានចាក់បែកបាក់បែកចែកឋានទៅកាន់លោកខាងមុខណាយើងនឹកឃើញគុណបំណាច់របស់គាត់ដោយប្រែតជាញាតិបានពំមិសាធ្លាក់ទៅកាន់ឋាននរកប្រែតដើមហេតុមកវិញអីថាមកពីស្រឡាញ់កូនកូនវាទាស៊ីណាហើយយករបស់លោកឲ្យកូនស៊ីនេះមកវិញអញ្ចឹងញាតិញោមនឹងទី1ទី2ដើម្បីសូមនៅសេរីសួស្តីជ័យអមង្គលវិបុលសុខគ្រប់យ៉ាងកើតមានដល់ក្រុមគ្រួសារកូនចៅព្រោះធ្វើបុណ្យនឹងរំលែងបានមកនៅសេចក្តីសុខទី3ដើម្បីញាំងសាមគ្គីធម៌សាមគ្គីភាពឲ្យកើតមានក្នុងនាមជាជនជាតិខ្មែរនៅបារាំងខ្មែរក៏យើងធ្វើនៅអូស្ត្រាលីឲ្យតែជនជាតិខ្មែរក៏ធ្វើ
នៅញូហ្សេឡែនជនជាតិខ្មែរក៏ធ្វើនៅកូរ៉េជនជាតិខ្មែរក៏ធ្វើនៅអាមេរិកជនជាតិខ្មែរក៏ធ្វើនៅខ្មែរជនជាតិខ្មែរក៏ធ្វើខ្ញុំគិតមើលប៉ុននឹងអស្ចារ្យណាស់នៅថៃក៏ធ្វើប៉ុនគេមិនធ្វើដូចឲ្យតែជនជាតិខ្មែរធ្វើប៉ុនថៃធ្វើដែរមិនធ្វើដូចយើងនេះជួនកាលគេធ្វើតែមួយថ្ងៃថ្ងៃជុំចុងក្រោយនោះប៉ុនខ្មែរយើងកាន់ប៉ុន15ថ្ងៃហ្នឹងដាក់វេនគ្នាញាតិញោមខ្មែរនៅថៃក៏ធ្វើតែទាំង15ថ្ងៃហ្នឹងញាតិញោមពុទ្ធបរិស័ទយើងគិតមើលអស្ចារ្យណាស់នេះគឺជាសាមគ្គីភាពហើយគេធ្វើនំសមនំកមនំអីគេធ្វើហើយគេប្រគេនលោកឆ្អើទៅប្រគេនលោកឆាន់បានយូរនឹងអញ្ចឹងដឹកស្រុកខ្មែរខ្ញុំនឹងអញ្ចឹងនៅអាមេរិកនេះមិនបាច់ឆ្អើគេមានទូតកកមានអីក៏ដាក់បានយូរដូចតែគ្នាហើយគេមានអីអាម៉ៃក៏វេហ្នឹងពេលឆាន់ហ្នឹងក៏ដៅមកបន្តិចទៅម្យ៉ាងដែរគេហៅបើប្រៀបធៀបស្រុកខ្មែរដូចឋានមនុស្សអាមេរិកដូចឋានទេវតាខ្ញុំសត្វរបស់ទឹកហើយខោអាវអីស្លៀកពាក់អញ្ចឹងដាក់ចោលទៅយូរយូរដល់ឃើញបោកម្ដងបាក់ដាក់ម៉ាស៊ីនម្ដងយកមកទៀតហ៎គិតថាអាត្មាមកដល់ឋានទេវតាឯតើនេះហើយស្អាតស្អាតញាតិញោមនៅអាមេរិកមែនទៅសើទេហើយញាតិញោមនៅខ្មែរយើងក៏ហៅនៅឋានមនុស្សប៉ុនមិនដល់អ្នកណាក៏ចង់មកដែរអាមេរិកហ៎អ្នកខ្លះរកគេការអស់ 50,000 ដុល្លារបានមកផងហើយញោមបានមកសំណាងប៉ុនខ្ពស់ហ៎នឹងមូលហេតុ3យ៉ាងនឹងឯងបានជាខ្មែរយើងធ្វើបន់កាន់បន់ជុំបន់សំទានជ្រាបសាធុសាធុសាធុអរគុណណាស់មកពីមូលហេតុទាំង3នេះបានជាប្រារព្ធជាពិធីបន់ជុំបន់និងកាន់បន់អញ្ចឹងប្រទេសមួយមួយមានអរិយធម៌វប្បធម៌ផ្សេងផ្សេងក្រំនៅកលែងឃើញគេដឹងណាឧបមាថាត្រង់តែឃើញជាពិធីតាមបੰងរយៈពេល15 14ថ្ងៃនឹងជុំបੰងមួយថ្ងៃទៀតរយៈពេល15ថ្ងៃហ្នឹងណាត្រង់តែគេកលែងឃើញអញ្ចឹងគេដាក់ដោខ្មែរបើកាលណាគេឃើញសពុតហោងអើបាក់ឈ្មោះអីគេដាក់គេសម្គាល់ថាអត់នេះជាខ្មែរអានេះគេប្រាប់កលែងឃើញអញ្ចឹងគេសម្គាល់ថាខ្មែរហើយកាលណាគេឃើញអារោបែងអស់ដីនោះគេសម្គាល់ថាហ្នឹងអារោបបើពីគេការម្ដងម្ដងមនុស្ស2នាក់បានកាន់តាមពីក្រោយគេថតវីដេអូអាត្មាខាងទៅថតវត្តអាត្មាទៅអូទៅពីជុំស្អាតវត្តហ្មងបានចាំប្របាកបំពោះចុះបើតាមម្នាក់ឯងដើរខាងមុខ2នាក់ដើរកាន់ពីក្រោយតាមទៀតចឹងគេគាត់ឃើញចិត្តគេដឹងថាអារោបហើយឥឡូវខ្ញុំមកកណ្ដាលដឹងថាជាមួយមួយមានវប្បធម៌មានអរិយធម៌ផ្សេងផ្សេងគ្នាហើយខ្ញុំកណាធ្លាប់ដើរតាមវាកប៉ាល់ហោះធ្លាប់ដឹងត្រង់តែកលែងឃើញមានអារម្មណ៍ថានឹងជាខ្មែរបាត់ហើយត្រង់តែកលែងឃើញមានអារម្មណ៍ថាខ្មែរព្រោះថាខ្មែរយើងនៅមានចិត្តទន់ភ្លន់ពេលទោះបីជាថាទៅនៅដល់ប្រទេសណាក៏ដោយទោះបីជាធ្វើរឹងដើរធ្វើខ្លោះខ្លោះអីក៏ដោយនៅតែទន់នឹងបើកណ្ដាលកលៃគឺទួនរៀងសទួនជាជុំបរទេសផ្សេងផ្សេងប្រាំកលៃគឺទោះបីជាអ្នកនឹងខំធ្វើរត់ធ្វើរៀងយ៉ាងណាក៏ដោយក៏នៅតែមើលដឹងថាខ្មែរដែរព្រោះថាខ្មែរនៅមានភាពទួនខ្លួនបើជឿជាក់អញ្ចឹងត្រង់ទៀតយើងចំណាំទៅអាត្មាមិនចំណាំមិនដឹងទេប៉ុន្តែអាត្មាតើការណាមើលទៅទោះបីជាថាឲ្យតែរៀងសទួនមិនតិចណាអាត្មានិយាយខ្មែរនិយាយខ្មែរតខ្មែរវិញឥឡូវទៅអឺ
ដល់ផ្លាច្នាំយើងតើហើយបើជឿជាតិបរទេសទោះបីជាខំធ្វើទួនមិនក៏ឆ្កាន់ដែរវាខំពីខំពីខ្មែរយើងអញ្ចឹងខ្មែរយើងទោះបីជាខំធ្វើថាឲ្យធ្វើរត់ធ្វើរៀងរបៀបបីក៏នៅតែមានចរិតមួយទៅទួនខ្លួនអញ្ចឹងដែរអញ្ចឹងអរគុណណាស់ក្រណាគិតលេខឃើញនោះគេសម្គាល់ច្បាស់ថាខ្មែរហើយខ្ញុំបកណ្ណាស្ដាប់បានប៉ុណ្ណេះប៉ុន្តែចាំដឹងតទៅទៀតថានៅក្នុងពិធីបន់ជុំបន់ដែលគេប្រារព្ធពិធីបន់ជុំបន់នោះគេអត់ទិសបន់កុសលដល់ប្រែតអញ្ចឹងសួរថាប្រែតនឹងមានមែនឬក៏មិនមានមនុស្សថែសូមនិមន្តឆ្លើយហេនទេមហាថេរៈអ្នកបកែសួរញោមភាសាទឹកហើយនៅញោមភាសាហើយភាសាធម៌ម្ដងអាឡ័យចៃតឹងយុយភ្លេចស្ដាប់ធម៌ទៅផ្ទះវិញកូនសួរម៉ែអញ្ជើញមកវិញណាអញមកវិញស្ដាប់លោកទេសលោកទេសនៅណានៅវត្តចេតពុនខេមរារាមលោកវត្តយើងហ្នឹងមិនមែនទេលោកវត្តគេលោកវត្តគេលោកណាមកអង្គឈើកាច់មកអង្គប៉ៃលិនអូលោកធ្លាប់ឃើញតាម YouTube តែចូលលោកទេសថាម៉េចថាបាច់សួរទេអញថាព្រោះព្រោះហើយមកវិញញោមអាឡៃចៃទឹកអីទេញោមក៏ចិត្តចាប់ហើយទៅសល់10នាទីទៀតទេព្រោះសំដែងតែ1ម៉ោងញោមឥឡូវនេះ49នាទីសល់11នាទីទៀតបដៃជាប្រគុណសួរថាប្រែតមានមែនឬអត់មានអត់ញោមមានដែរឃើញអត់នេះយ៉ាប់យ៉ាប់ត្រង់អត់ដែរឃើញហ្នឹងឲ្យថាមាននេះយ៉ាប់ត្រង់ហ្នឹងតាហើយអ្នកគេចង់ផ្ចាញ់គេខ្លាំងផងគេដែរគេថាបើមានមិនដែរឃើញប្រែតហ្នឹងអេម្យ៉ាងផងគេដែរណាញោមប្រែតមានមែនញោមគេហៅថាពពួកសត្វដែលកើតក្នុងអបាយភូមិសពថ្ងៃយើងស្ថិតនៅក្នុងកាមាវចរៈចិត្តដែលមានអារម្មណ៍6រូបារម្មណ៍សត្តិរម្មណ៍គន្ធារម្មណ៍រក្សារម្មណ៍ផោតថាពីរម្មណ៍និងធម្មារម្មណ៍ពិចារណាអារម្មណ៍6ហ្នឹងទៅកើតកលែង11ក្រោម4លើ6កដាល1 11គឺឋានសួគ៌6ជាន់ចាតមមហារាជការទី1ទី2តាវតង្គទី3យាមាទី4ដោសិតទី5នំមានរតីទី6បរនមិត្តបំទៅកើតខ្លែងនំទេមនុស្សឥឡូវមកកើតជាមនុស្សហើយហើយបើមិនចឹងទេប្រែតហើយបើមិនចឹងទេនរោគដេរឆានអសុរកាយចឹងកំណើតប្រែតគឺស្ថិតនៅក្នុងពពួកសត្វដែលកើតក្នុងអបាយភូមិគេឋានអ្នកស្លាប់ទៅកាន់ឋាននរោប្រែតដើមហេតុមកពីដាច់សិល5ទឹកក្តៅខ្ទះដៃទៅដេកត្រាំរាប់លានខែឆ្នាំតម្រាំរួចបានមកកើតឋានកណ្ដាលមិនរៀងមិនចាលសល់តិចតួចប្រពន្ធកូនគេនៅតែលួចសត្វធំសត្វតូចនៅតែសម្លាប់ស្រានៅតែផឹកឲ្យសវឹងគុណទោសមិនដឹងប្រាំងចាក់កាប់ប្រាំងជេរលោកកើតប្រែទៀតណាញាតិញោមហើយអ្នកជេរនឹងអត់ជឿទេអត់ជឿថាមានប្រែតទេអ្នកជេរនោះប៉ុន្តែធ្វើល្អផងជឿនោះតែជេរគេញាតិញោម3ដកលេខ56ទំព័រដើមគេកើតជាប្រែតមាត់ជ្រូកជេរគេណាញោមនិយាយដើមគេតកូវរុកមាត់ទៅមើលទៅប្រពុតសំដែង
ហើយអ្នកគេអស់ចាគេនោះគេថាអញ្ចេះទៅជឿអី3ដោះនោះគេទៅសេហ្នឹងហីនិយាយលុយនោះព្រះសម្ដេចព្រះសង្ឃរាជជួនណាតហួតតាតល្វីអែមអ៊ុំស៊ូប្រែពីមគ្គធៈភាសាបាលីមកក្រមជំនុំបត្រៃបេដកដែលគេប្រែមកជាពិសេសសម្ដេចជួនណាតរៀបរៀងអសរសាស្ត្រខ្មែរឲ្យខ្មែរមានអសរសាស្ត្រជាតិប្រទេសជាតិបច្ចុប្បន្នហើយយើងមិនជឿទៀតយើងនឹងវាអស្ចារ្យត្រង់ណាទៅយើងនឹងនោះវាគ្មានអីអស្ចារ្យទេថាតាមសម្ដេចទេហើយសិតតែចោតថាសភៅគេទៅសេជឿអីសភៅគេទៅសេនេះវាយ៉ាប់ត្រង់ដល់សភៅ3ដកទៅសេអត់ជឿទៅទៀតហ្នឹងណាញោមអញ្ចឹងប្រែតគឺមានប៉ັດប្រកាសប៉ុន្តែភ្នែកយើងនឹងមើលមិនឃើញទេតែហេតុអីក៏ភ្នែកយើងមើលមិនឃើញថាភ្នែកយើងវាមានធូលីវាមានរាគៈវាមានទោសៈវាមានមោហៈវាមានលោភៈវាមានការជាប់ចំពាក់វាមានឧបកិលេសអូបកលេសហ្នឹងវាធ្វើឲ្យចិត្តយើងហ្នឹងវាសៅមកបើញោមបានអភិញ្ញាគេហៅថាចក្ខុតិបហ៎ញោមមើលឃើញស្រួលពងទៅអើមើលមករហងឃើញញាតញោមមានញាតមិត្តអញមកធ្វើបន់ឲ្យអត់ណាបើមកធ្វើឲ្យសុបាយចិត្តបើអត់មកឲ្យធ្វើក៏មិនសុបាយអញ្ចឹងប្រែតគឺមានមែនញាតញោមដេរឆានក៏មានមែនយើងក៏ឃើញហើយដែរអីមានដេរឆានខ្លះមានសត្វឆ្កែខ្លះចេះនិយាយភាសាមនុស្សទៀតអាត្មាឃើញគេប្រចាំងមួយគេយកឆ្អឹងគេយកឆ្អឹងបរិហាញមួយវាថាយេសអាយវ៉ាន់និយាយភាសាមនុស្សច្បាស់ចែអាចង់សោយហើយបើឆ្កែវត្តនៅអីវត្តពុទ្ធមណ្ឌលរាំងសៃរដ្ឋកូឡូរ៉ាដូចេះច្រៀងទៀតចេះងើងើតើវត្តវាព្រះអង្គអក្សរាចេះទៅលេងសោជាមួយអត្មាឯងក៏ទៅចេះស្មោតចេះច្រៀងនិយាយអីខ្ញុំមើលអញ្ចឹងមានន័យថាប្រហែលជាតិមុនវាកើតជាមនុស្សដល់ជាតិនេះវាចេះស្ដាប់ភាសាមនុស្សខ្ញុំវាចេះច្រៀងហើយវាចេះនិយាយទៅទៀតប៉ុន្តែពពួកហ្នឹងជាតិមុនប្រហែលជាដាច់សិលកើតជាឆ្កែហ្នឹងប៉ុន្តែបានអាហារហ្នឹងដេកសត្វពុកហើយស៊ីសត្វសាច់គោនឹងហៅកើតជាសត្វឆ្កែតែមានបនក្រាស់នាំឲ្យឆ្កែនោះមានម្ចាស់ស្រឡាញ់កន្លែងនៅស្អាតចំណីឆ្ងាញ់ឆ្ងាញ់សម្បូរសាច់ខ្លាញ់សក់ជាងមនុស្សខ្លះមនុស្សខ្លះមានអីហូបញោមប៉ុន្តែសូមកំភ្លេចថាឆ្កែអត់មានឱកាសធ្វើបនដូចមនុស្សមនុស្សប្រសើរជាងទោះបានអត្តភាពជាមនុស្សក៏ដោយក្រយ៉ាងណាក៏ដោយញាតញោមទទួលយកយើងយកជីវិតមកធ្វើចំនួនជួញធ្វើបនចឹងប្រែតមានប៉ិនប្រកាសភ្នែករបស់យើងមើលមិនឃើញដូចយើងដឹងថាភពប្រច័នមានប៉ុន្តែយើងមិនដែលទៅដល់ទេមានណាញោមអ្នកវិទ្យាសាស្ត្រគេទៅដល់ដោយសារគេរកឃើញដូចប្រែតចឹងអ្នកដែលមើលឃើញដោយហេតុគេបានសម្រេចនៅចក្ខុតិបអីចឹងទៅបានចក្ខុតិបទៅមើលឃើញណាញាតញោមបងហើយយើងជាថាមិនដែលឃើញដោយឥឡូវហ្នឹងនៅអាមេរិកយើងហ្នឹងណាញោមនៅអាមេរិកហ្នឹងយប់នៅខ្មែរថ្ងៃហើយយើងជឿអត់ដល់យើងដឹងយើងជឿថាអញ្ចឹងវិញអញ្ចឹងមែនហើយបង្កើតមុនយើងមិនដឹងវាមិនដែលតែថ្ងៃវាថ្ងៃហើយតាមពិតនៅអាមេរិកយប់ហើយខ្មែរយើងហ្នឹងវាថ្ងៃវាបើកថ្ងៃនៅអាមេរិកមានប្រច័ននៅខ្មែរមានព្រះសូរិយា
ដល់នៅខ្មែរមានព្រះសូរិយានៅអាមេរិកមានប្រចាំអត់ដែរកောက်ហៅលើមេឃលើមេឃមានកောက်អង្គុយមើលសុកសុកកောက်ហៅលើមេឃដែរអញ្ចឹងចង់បញ្ជាក់ថាការប៉ັດដល់ឲ្យយើងដឹងយើងមិនជឿថាមានយប់មានថ្ងៃអញ្ចឹងមែនហើយសួរថាអ្នកខ្មែរនឹងធ្លាប់មកអាមេរិកនឹងថាថ្ងៃថាយប់អញ្ចឹងហ៎អត់ផងប៉ិនដល់ពេលគេនិយាយប្រាប់ថានឹងវាអញ្ចឹងមែនអូអញ្ចឹងមែនប្រែតនឹងដូចគ្នាយើងមានទៅអស់ចាស្អីយើងនោះនៅតែខ្មែរយើងមិនដឹងយើងនិយាយថាអត់មានប្រែតហើយតាំងថារបស់បាយប៉ិនខ្ជះខ្ជាយាបាយប៉ិនអាត្មាតបទៅគេថានឹងណាហើយបើជ្រុលថារបស់បាយប៉ិនខ្ជះជេអាត្មាទទួលស្គាល់ឥឡូវយើងអាត្មាយល់ថាផឹកសូរាក៏វាខ្ជះខ្ជាយដែរយើងគិតប្រមូលគ្នាជុំផឹកទៅអីល្មមហើយចូលវត្តចូលវត្តអត់ហ៊ានដែរអត់ហ៊ានចោលដបស្រាដែរគេធ្លាប់តែជប់លៀងសំបាយរីករាយញាវខ្ញាជាមួយមិត្តភក្តិក្រុមគ្រួសារវាសុបាយនឹងស្រីសុបាយនឹងស្រាដល់លោកបោះបាយបិណ្ឌសោតបរាឲ្យស្ដាប់អត់ស្ដាប់ទេសុវិជាណោបវង្ហោតិសុវិជាណោបរាភវោធម្មកាមោភវង្ហោតិធម្មទេស័យបរាភវោអ្នកដែលចម្រើនគេក៏អាចស្គាល់ងាយអ្នកដែលអន្តរាយគេក៏អាចស្គាល់ប៉ិតអ្នកប្រាថ្នាធေါ်ល្អអល់ក្នុងចិត្តហើយខំប្រព្រឹត្តទើបបានចម្រើនអ្នកដែលទ្រុះធေါ်ស្អប់ធေါ်អត់កើនអត់កើតចម្រើនវិនិច្ឆ័យទៅមុខព្រះអង្គលោកសំដែងថាអញ្ចឹងហើយយើងអត់ស្ដាប់ទេនាំគ្នាស្អប់ធေါ်ជូនកាលចោតលោកទៀតចោតបរាសឲ្យគ្មានអ្នកណាគេស្ដាប់ដែលមកអត់នោះថាគ្មានអ្នកណាគេស្ដាប់នោះបើវត្តអាត្មាញោមតែអាត្មាដឹកនាំស្ងាត់ឲ្យឈឹងទៅទាំងក្មេងនិងចាស់វត្តសាមគ្គីគរីសម្រិតហ្នឹងមុននឹងបោះបាយបិណ្ឌនាំឲ្យសោតស្ដាប់ឲ្យសួរបជាទី1ថ្មិចទី2ថ្មិចហើយត្រូវលះបង់សពគ្រប់ប្រការហើយឲ្យពួកអ្នកថាវាថាងេងងេងងោងថាសោតងាយងាយវាថាអញ្ចឹងទៅទៀតអាហ្នឹងវាថាឥឡូវថាឲ្យវាវិញទៅមិនតែថាឲ្យមិនថាលោកអើយយើងតបទៅវិញដោយការអាណិតការសោក្នុងនាមជាខ្មែរដូចគ្នាការបោះបាយបិណ្ឌគួរបាត់ទេឲ្យក្មេងនឹងវាមានមនោចេតនាជាមួយវត្តតាំងពីតូចដល់តែក្មេងវាអត់មានមនោចេតនាជាមួយវត្តអារាមពីតូចដល់តែធំឡើងវាឆ្លើយជួនកាលវាហ៊ានជេរលោកតាមអ្នកដែលធ្លាប់ជេរវាឆ្លើយដោយអ្នកធ្លាប់ជេរនោះហ្នឹងណាញាតិញោមអញ្ចឹងគេកំពុងតែបង្រៀនក្មេងឲ្យស្អប់វត្តគេបង្រៀនក្មេងឲ្យស្អប់ព្រះសង្ឃគេបង្រៀនក្មេងឲ្យស្អប់ពុទ្ធសាសនាហើយយើងក្មេងនឹងវាជូដែរថាគេនិយាយនឹងត្រូវដល់គេបបួលកុំឲ្យផឹកសូរាអត់ហ៊ានពីទៅជាសុបាយនឹងសូរាហ្នឹងបោះបាយបិណ្ឌចំណាយអស់តិចណាស់ញោមបើអាត្មាពូត8ដុំទូចទូចមែនតែនដាក់ចានដែកអញ្ចឹងញោមបោះ8ទឹះប្រាប់ឯងទឹះនេះផ្សាយមេត្តាដល់ពពួកសត្វទឹះខាងកើតទឹះអាគ្នេយ៍ទឹះតកសិនទឹះនិរដីទឹះបច្ចំទឹះពាយប់ទឹះឧត្តរទឹះអេសាន8ទឹះនឹងយើងត្រូវមានចិត្តអាណិតអាសូរស្រឡាញ់សត្វមិនតិចហើយយើងយកទៅចោលផ្លូវបែកជា4ឲ្យពពួកអមនុស្សវាទៅបើកវាទៅលិតបបើមិនបានពួកអមនុស្សប្រែទៅបានឆ្កែបានឆ្មាយើងទៅដែរវាបានសัตว์បាក់សាបាក់សៃទៅដែរវាមិនមែនផឹកសូរាហើយចោលនឹងញោមផឹកសូរាបានមកវិញមានអីញោមបាត់ជើងតូចមកវិញចោលគ្មានបានអីទេ
ហើយនិយាយធ្វើឯងសិនអ្នកវិភាគសេដ្ឋកិច្ចបោះបាយបាត់យោមើយស្ដាប់ភាសាហ្នឹងទៅអាត្មាដូចជាយ៉ាប់ដែរព្រោះតែនិយាយអញ្ចឹងវត្តអាត្មាធ្លាប់ពេញសាលាឥឡូវសល់តែកន្លះនៅសាគេនិយាយអាឡើអាត្មានិយាយវិញសង្ឃឹមថាបងប្អូនអ្នកភូមិផងរបងមួយចិត្តវត្តអាត្មាស្ដាប់សម្ដីអាត្មានឹងមកវិញឆ្នាំក្រោយឆ្នាំនេះហួសពេលហើយញោមស្អែកចប់ហើយអាត្មាទៅនិយាយថ្ងៃហ្នឹងអញ្ចឹងសូមបដាជប្រគុណនិមន្តជ្រាបសាធុសាធុសាធុអូប៉ែតមានមែនខ្ញុំមកសរណាស្មានទៅអត់មានបានជាឆ្ងល់ឃ្លួយសួរតិគុណម្ចាស់អញ្ចឹងហើយមានគេថាអញ្ចឹងមែនហើយអ្នកខ្លះគេដេញដោលគ្នាថាថាសួរមានមែនក៏អីថាមានគេថាខ្ញុំអត់ជឿអាចប្រែមានមែនក៏អីមានខ្ញុំអត់ជឿអាត្មាប្រៀបធៀបរឿងមួយស្ដាប់និយាយពីរឿងអ្នកដែលមិនជឿថាសួរមិនជឿប្រែនិយាយរឿងមួយរឿងនេះគេថាអញ្ចឹងតែឯងនឹងដើរទៅក្នុងទឹកដូចគ្នាដល់នៅក្នុងទឹកដូចគ្នាដើរទៅថាអឺត្រៃគេថាទេបងដើរកាលពី3 4ថ្ងៃមុនណាបងឯងទៅណាព្រោះខ្ញុំទៅក្រាំនៅដំបូងមកស្រាប់តែត្រៃគេសួរថាបងដំបូងនោះមិនវិញដើរគេខំប្រាប់ទៅដំបូងនោះមានស្ដីអត់មានអីអឺស្អាតណាហើយស្រួលហើយហើយហើយថ្ងៃអីហើយនៅនឹងមានព្រៃមានស្មៅមានរុក្ខជាតិល្អល្អត្រៃគេថាអូគ្មានទៅជឿឬគ្មានប្រពោទេណាឯងមិនដែលឃើញផងឯងឃើញបាត់ត្រៃយើងដែលឡើងទៅប្រពោផងហ្នឹងយើងដែលឡើងគូផងឲ្យដឹងថាដៃគូហ្នឹងវាល្ងៀមផាច់បើឲ្យបានមិនដែលគេឡើងរួចគេនិយាយបាត់ហើយចិត្តពាត់គ្នាសួរថាតើដំបូងវាមានមែនអត់ហើយទៅលើដីគូវាមានព្រៃមានឈើមានអីមែនអត់គេថាមែនព្រៃគេថាអញជឿទេមកយកទេតាមពីកាលមកណែឃើញដំបូងណែឃើញព្រៃឯងផងណែឃើញដើមឈើឯងផងអីជឿបែរតែបានឡើងគូផងហ្នឹងហើយដល់ទៅអ្នកដែលមិនជឿនឹងដូចត្រៃអញ្ចឹងដូចត្រៃនៅក្នុងទឹកអញ្ចឹងគឺមិនដឹងថាតំបងល្បៀបម៉េចបើនៅតែក្នុងទឹកហ៎ហើយក៏បីជាដើមនឹងខំបញ្យល់យ៉ាងម៉េចក៏ដោយក៏មិននៅតែអត់ដឹងដដែលអញ្ចឹងគាត់ប្រៀបធៀបខ្លីបើដឹងអឺដើមដើមទីឡើងមករួចគេថាខ្ញុំតារៀនតិចបន្តិចល្ងាចបន្តិចខ្ញុំឡើងទៅឯថ្ងៃហ៎ឡើងទៅឯថ្ងៃហ៎ឡើងទៅតំបងក្រាំងទៅតំបងហ៎ដល់ទីអឺរៀនក្រៅចុះមកនឹងទឹកវិញមកដល់ព្រៃគេចាំទៅដែរគឺទៅណាកាលបើឯងដែរបានឡើងគូផងបើអញ្ចឹងអញ្ចឹងយើងគាត់ប្រៀបខ្លីប៉ុណ្ណឹងហើយខ្ញុំមកតំណាអរប្រគុណណាស់បណ្ដែនៅចាំដឹងតទៅទៀតថាពិធីបន់ជុំបាញ់ដែលគេប្រើរូបធ្វើឡើងនឹងគេប្រើរូបមានកម្មវិធីដូចមិនដាច់ខ្លះទៅដែរសូមរតនីញោមងួយសម្រាននៅញោមងួយហើយមុខប្រភ័ក្រហ្នឹងដល់ដល់ទៅវិញចែកមានស្ដាប់លោកទេវិញស្ដាប់តែមិញលោកទេថាមិញលោកទេធေါ်មិញលោកទេដឹងលោកទេធေါ်លោកទេធေါ်ថាមិញលោកទេធေါ်ព្រះហ្នឹង
ដងហើយលោកទេធំព្រះទេញបល់យកទៅអ្នកគ្នាស្គូគ្នាបាទតាមប៉ិតអត់ចាំញោមមិនតន់មួយសម្រានទេនៅសល់5នាទីទៀតបានទេញោមបើ5នាទីទៀតណាញាតិញោមបើការស្ដាប់ធម៌ហ្នឹងដូចចាក់ទឹកបញ្ចូលដបដែរបើសិនជាដបបែរមាត់ចេញចាក់ទឹកមិនក៏មិនចូលដែរមានអង្គខ្លះរិះគន់លោកទេលោកទេស្នាមគិតទេសាច់ធម៌នេះទេទៅនិយាយដើមនិយាយត្រីនិយាយណាណៃណោតាមប៉ិនគេនិយាយបង្វែរប្រៀបធៀបហើយជួនកាលទៅគេនិយាយដើម្បីបង្វែរឲ្យញាតិញោមពុទ្ធបរិស័ទមើលមកដូចគ្រូបរៀនអញ្ចឹងគេបរៀនគេមានវិធីធ្វើឲ្យសិស្សហ្នឹងសោយខ្លះបានបរៀនសិស្សទៅសប្បាយវាចូលអ្នកខ្លះថាឲ្យលោករិះគន់លោកដឹងស្អីនេះលោកទេណាទៅកំ្លែងទៅសោយឯណាតាមពិតវិធីសំដែងហ្នឹងដើម្បីឲ្យញាតិញោមហ្នឹងសប្បាយហើយបញ្ចូលធម៌ទៅទេឥឡូវដល់វគ្គចុងក្រោយហើយតាមមើលនិយាយពីរឿងបោះបាយនិយាយពីរឿងជុំបិណ្ឌប្រពៃពិធីអីខ្លះដោយដែលញាតិញោមធ្លាប់ធ្វើហើយពេលល្ងាចនឹងប្រធានវេនគេចាត់ចែងមហោមហាធ្វើជូនចាស់ចាស់ព្រឹទ្ធាចារ្យហើយហូបខ្លួនឯងផងកំភ្លេចណាញោមធ្វើហូបខ្លួនឯងផងលោហាវនៅយើងថាហាវធ្វើអីអត់សុបាយទេហើយក៏គេរៀបចំប្រគេនភេសជ្ជៈប្រសង់ហើយនមស្ការសមាទានសិលនិមន្តប្រសង់ចម្រើនព្រះបរិត្តនិងនិមន្តធម្មកថាសម្ដែងមធ្យទេសនានឹងពេលល្ងាចហើយពេលព្រឹកគេភ្ញាក់បោះបាយបិណ្ឌដោយនិយាយមិនអញ្ចឹងមុននឹងបោះបាយបិណ្ឌគេសូត្របរាភវៈសូត្របរាភវៈសូត្រនិយាយពីហេតុនាំឲ្យវិនាស12យ៉ាងគាថាទី1មិញអាត្មានិយាយឲ្យគាថាទី3សំដែងតិចចុះដើម្បីបានជាប្រយោជន៍និតិសីល័យសភាសីល័យអនុថាតាចៈយោនរោលក្ខសោកោធបញ្ញាណោតាំងបរាភវៈតោមុខੰអ្នកដេកច្រើនមួយនិយាយច្រើនមួយនឹងអ្នកឥតព្រួយឥតគិតប្រឹងប្រែងអ្នកខ្ជិលច្អូសមិនមានខ្នះខ្នែងខឹងច្រើនសំដែងឲ្យគេឃើញបានហេតុធម៌ទាំងនោះមិនជាកល្យាណនាំឲ្យខកខានខាតខូចប្រយោជន៍មានជាប្រធានតិចច្រើនដោយហើយនាំបងប្រយោជន៍ឲ្យវិនិច្ឆ័យដេកច្រើនវិនិច្ឆ័យញោមញោមដែរសម្រានច្រើនណាវិនិច្ឆ័យកុំណាញោមត្រឹមតែ4 5ម៉ោង6ម៉ោងគ្រប់គ្រាន់ណាញោមចាស់ចាស់ហ៎បានបើអត់សម្រានខ្លះបើអត់សម្រានគេថាធ្វើការមិនដេកអាយុខ្លីកុំធ្វើការហើយមិនដេកយើងត្រូវលៃពេលដេកហ្នឹងគេហៅថាសម្រានហ្នឹងភាសាសាមញ្ញថាដេកអញ្ចឹងភាសាប្រសងថាសឹងហ្នឹងគឺកុំច្រើនពេកល្មមល្មមបានហើយ6ម៉ោងអីយ៉ាងច្រើន5ម៉ោងបើអាត្មាតែ4ម៉ោងទេបើនិគុណជាកាច់ហ្នឹងប្រហែលម៉ោងទេបើសឹង4ម៉ោងត្រឹមម៉ោង12ដល់ម៉ោង4ប៉ុន្តែច្បាប់វិជ្ជាបណ្ឌិតគេថាសម្រានម៉ោង10ភ្ញាក់ម៉ោង4អាយុវែងម៉ោង10ឲ្យសម្រានអាត្មាធ្លាប់ធ្វើអញ្ចឹងណាប៉ុន្តែវាអត់កើតម៉ោង10នឹងវានៅរឹងភ្នែកអត់ព្រមសឹងអញ្ចឹងដល់ម៉ោង12នឹងចាប់ដើមសឹងជួនកាលភ្ញាក់ម៉ោង4ម៉ោង5អីចឹងទៅហ្នឹងតកតងដេកច្រើនវិនិច្ឆ័យនិយាយច្រើនក៏វិនិច្ឆ័យដែរមនុស្សយើងឆ្លោះគ្នារឿងនិយាយដែរជួនកាលអត់អីនិយាយដើមលោកញោមគេថាចង់ឆ្ងាញ់ឲ្យរនលក់ចង់ចូលនរក់និយាយដើមលោកហើយអ្នកខ្លះទៅទៀតលោកគ្នាឯងនិយាយដើមលោកគ្នាឯងទៀតយីអាតាកោតហ្មងគេហៅដង្កូវសាសនាណាញោមមានបងម្នាក់នោះអាត្មាមិនបញ្ចេញឈ្មោះចិត្តគាត់ល្អណាស់លើគុណសម្បត្តិគាត់ឲ្យអ្នកដែលនិយាយដើមលោកឲ្យស្ដាប់បន្តិច
ហើយលោកនិយាយដើមលោកហ្នឹងក៏និយាយស្ដាប់ដែរព្រោះមានលោកនិយាយដើមលោកហ្នឹងឥឡូវហ្នឹងសិតតែចោតលោកលងងលោកគ្មានចេះអីទេលោកអ៊ីនិយាយលោយហ៊ុនគេដែរណាញោមម៉ាក់ឃើញបានថានិយាយតអញ្ចេះគាត់ថាអញ្ចេះគាត់នឹងធ្លាប់បួសហើយគាត់សឹកមកឲ្យតឃើញលើកន្លែងណានិយាយដើមលោកគាត់ដើរចេញហើយហើយគេសួរគាត់ថាម៉េចក៏មិននិយាយគាត់ថាខ្ញុំធ្លាប់បួសបើមានអ្នកណាមួយយកកំភ្លើងមកភ្ជួងបាញ់សម្លាប់ខ្ញុំហើយឲ្យខ្ញុំនិយាយដើមលោកបាញ់ខ្ញុំឲ្យងាប់ខ្ញុំមិននិយាយអក្រក់ពីលោកទេពួកខ្ញុំធ្លាប់បួសនិយាយអញ្ចឹងងាញ់មកពាក្យគាត់ហ្នឹងហើយលោកខ្លះខ្ញុំមកបួសច្រកក្រោមលោកពុទ្ធសាសនាឆាន់ចង្ហាន់បាយបាបនិយាយដើមលោកគ្នាឯងណាខ្ញុំអាហ្នឹងភាសាសាមញ្ញភាសារបស់លោកគ្រូហេងមនីចិនដាគាត់ថាមនុស្សអញ្ចឹងបានវាយឲ្យបៃពោះយកបាយបាបមកវិញគ្រូហេងមនីចិនដាផបានវាយឲ្យបៃពោះយកបាយបាបវិញឆាន់យ៉ាងហាន់បាយបាបចេះច្រើនហ្នឹងវាទៅជាឌីលប្រសងគ្នាឯងផនេះតាកតងរឿងនិយាយច្រើនវាអញ្ចឹងនិយាយយូរយូរថាខ្លួនឯងនឹងលោយខ្លួនឯងវាចេះពេកមើលទៅគេសត្វតែល្ងងនឹងនិយាយច្រើនខ្ជិលក៏វិនាសញោមតែខ្ជិលអត់មានវិជាអត់វិជាអត់ការងារអត់ការងារអត់មានទ្រព្យអត់ទ្រព្យអត់អ្នករាប់អានអត់អ្នករាប់អានអត់មានបន់អត់បន់រកផ្លូវទៅព្រះនិព្វានមិនឃើញតែមកពីអីមកពីមកពីអីញោមខ្ជិលណាញោមកុំខ្ជិលញោមនឹងចាស់ហើយសាសោតធរនេះទៅបងបើបានឯងបានសោតធរកូនចៅសុខចម្រើនមួយទៀតខឹងឲ្យគេឃើញក៏វិនាសដែរមហាមខាត់ទេនឹងញោមនឹងអាត្មាសិនអ្នកចេះខឹងដូចគ្នាតាមិនព្រះអរិយបុគ្គលណាបឋជជួនណាញោមសិតអ្នកចេះខឹងប៉ុន្តែខឹងកុំឲ្យគេឃើញតែខឹងគេឃើញវិនាសថ្ងៃក្រោយពេលខឹងទៅឆ្លោះកញ្ចក់មើលឃើញយក្សនៅក្នុងកុំចាញ់មកនៅក្នុងហើយចាំឃើញទេវតានៅក្នុងខ្ញុំចាញ់មកញោមខ្លះហ្នឹងធ្វើខ្លួនមកកញ្ចក់សម្លក់ចុះឡើងចុះឡើងកាច់រៀងដាក់កញ្ចក់ចុះឡើងចុះឡើងបើកញ្ចក់វាចេះញ៉ៃមុខដែលដែលមុខហ្នឹងថាកញ្ចក់វាមិនចេះញ៉ៃមុខស្វាមីអីមិនសូវធ្វើខ្លួនប្រមាណទេសម្អាតស្អិតស្អាងតាក់តែងរាងកាយមិនសូវរៀបចេញទៅក្រៅគឺធ្វើខ្លួនឲ្យស្អាតមុខកញ្ចក់ហ្នឹងទៅជាប្លែកចឹងទៅញោមបងមិនអីទេនេះដើម្បីលើកមុខមាត់ប្តីឲ្យគេនិយាយឲ្យគេទៅសារថាប្រពន្ធពន់របស់ខ្ញុំស្អាតអញ្ចឹងប៉ុន្តែត្រូវចាំថាស្អាតយ៉ាងណាក៏ដោយឲ្យតែមុខខឹងគឺអត់ស្អាតទេខឹងខុសខឹងខូចខឹងខាតខឹងអត់ស្អាតខឹងអត់ល្អនៅពេលដែលខឹងត្រូវដឹងថាខ្លួនល្ងង់អញ្ចឹងជួខឹងនេះបរាវៈសូមឲ្យកលបុតខ្មែរហ្នឹងដឹងអញ្ចឹងហើយសួរថាសោតបានពេលជុំបានមែនទេពេលណាក៏សោតបានប៉ុន្តែពេលជុំបានហ្នឹងមនុស្សវាជុំគ្នាស្រួលប្រមូលមនុស្សមកអប់រំហើយបើយើងមិនឲ្យក្មេងទៅស្ដាប់ទៅបោះបាយបិណ្ឌស្ដាប់ទាំងប្រាវវៈសោតវាមិនដឹងពេលណាហើយវាទៅបានមានតែពេលហ្នឹងភ្លៀងវាជោគជាំពេលហ្នឹងមកលឹមស្រេចស្រេចនឹងកាត់ចិត្តសង្វេគស្ដាប់បារាហ្នឹងស្ដាប់ទៅវាព្រោះបើតាមប៉ុនធွာសំដែងទេប៉ុន្តែដល់សោតឲ្យព្រោះទៅក៏វាតេកតជាធ្វើឲ្យឆ្ងាញ់តជាផ្អែមតជាក៏ស្ដាប់ទៅក៏យល់ចូលចិត្តគេថាទី3លើគេថាទី8មួយទៀតចុះតកតងប្រយោជន៍ដល់សង្គមយើងបច្ចុប្បន្នដែរ
គាថាទី8ព្រះអង្គសម្ដែងថាអដ្ឋៃធុតតោសូរាធុតតោអខធុតតោចយូនរោលដ្ឋាំងលដ្ឋាំងវិនិយសេតិតាំងបរាភវៈតោមុខังជន់អ្នកប្រព្រឹត្តលបែង3ប្រការលបែងស្រីលបែងស្រាលបែងភ្នាល់ទាំងឡាយធ្វើទ្របខ្លួនមានអន្តរាយការលបែងទាំងឡាយនាំឲ្យវិនិយញោមលបែងស្រីក៏វិនិយនេះមានប្រពន្ធហើយអត់បានទេញោមបានតែមួយស្មោះស្ម័គ្រនឹងញោមស្រីញោមស្រីស្មោះស្ម័គ្រញោមប្រុសកាន់ដៃគ្នាទៅព្រះនិព្វានទៅបើមិនអញ្ចឹងទេគឺវិនិយញាតិញោមលបែងស្រាក៏វិនិយព្រោះឥឡូវនេះនិយាយវិស្រាច្រើនមែនទែនទៅកន្លែងណាឃើញផ្លាកដែរញោមមែនថានេះនិយាយការប៉ិតញោមហើយអាត្មាមែនថាអាត្មានឹងអ្នកចេះដឹងទេអាត្មាសំដែងតាមព្រះទេព្រះលោកថាលបែងស្រានឹងវិនិយអស់ទ្រព្យសម្បត្តិហើយគ្រោះថ្នាក់អស់លុយកាក់នោះទៅទៀតហើយនឹងលបែងភ្នាល់ទាំងឡាយលបែងឯខ្លះភ្នាល់លបែងបៀភ្នាល់អត់ញោមអាប៉ោងភ្នាល់ទេចាក់កតុយលេងភ្នាល់អត់ចាក់កតុយលេងចាក់ដែរចេះត្រូវចាក់តែកតុយមិនដែរចាក់ក្បាលហ្មងបើមានក្បាលហ្នឹងគាត់ចាក់ត្រូវថ្ងៃមុនទៅទេសនាញោមម្នាក់គាត់ឃើញមកមើលលេខឡានញោមឯងមើលទៅអីខ្លាចមិនស្គាល់ឡានអាត្មាថ្ងៃក្រោយហេយប់មិញយកសក់ឃើញនៅគុណមើលលេខឡានចាក់កតុយលេងនេះមួយយ៉ាងណាឡាយតាដេកភ្លេចចាក់សរោ7ហើយចាញ់មកសរោ8បិះត្រូវវាខុសកតុយអាសរោវាត្រូវហើយខុសកតុយចាក់កតុយ7ចាញ់កតុយ8វាធ្វើមិនញាតញោមបើអញ្ចឹងហើយអ្នកលេងលបែងហ្នឹងមិនមែនអ្នកល្អទេបុគ្គលទុច្ចរិតតាញោមអាត្មាបកស្រាយឲ្យញោមស្ដាប់បន្តិចអ្នកលេងលបែងមិនចង់បានរបស់គេមិនអញ្ចឹងបើលេងមិនចង់លេងធ្វើអីគេហាអភិជានោះទុច្ចរិតទាំង3ហ្នឹងមានកាយទុច្ចរិតវចីទុច្ចរិតមនោទុច្ចរិតមនោទុច្ចរិត3ហ្នឹងអភិជាសម្លឹងចង់បានទ្រព្យគេឃើញលុយគេសម្លឹងចង់បានទ្រព្យគេហ្នឹងទុច្ចរិតតាញោមហើយលេងជាងកាលអត់មកថា50000ម្នាក់មក200000 4នាក់លុយ200000ណាទៅណានេះវិលនៅនឹងយូយូកាហ្វេមួយកែវអស់5000អញ្ចឹងទៅយូយូបាយឆាមួយចាន5000យូយូអា200000ហ្នឹងសល់100000ទេទៅមកវិលទៅមកទៅមកនៅនឹងហើយសម្លឹងចង់បានបើថាអានឹងដូចចង់ដូចលួចអញ្ចឹងចង់បានគេឲ្យយើងចេះប្រឹងលេងព្រះលោកថាវិនិច្ឆ័យលេងអញ្ចឹងព្រះលោកថាវិនិច្ឆ័យហើយយើងចេះប្រឹងចឹងបើញោមស្ដាប់អីបើញោមណាធ្លាប់លេងមិនមែនញោមនឹងទេញោមយើងនៅខ្មែរសម្បូរណាស់ញោមយើងនឹងអត់មានទេអ្នកអាមេរិកណាស់ដែរចេះលេងលបែងអត់ទេហីសោចលឺវិញញោមញោមយើងនៅខ្មែរញោមអើយជូនកាលបោកូនបដានឹងលេងបដាមិនមែនទេញោមក្នុងនាមជាខ្មែរដូចគ្នាមកសុំបិណ្ឌបាតចុះញោមវាអត់ចម្រើនវាវិនិច្ឆ័យពពុទ្ធសំដែងថាវិនិច្ឆ័យណាញោមអញ្ចឹងបើយើងយកពេលវេលានឹងទៅធ្វើការបានលុយច្រើនណាស់ហើយយើងនឹងអង្គុយលេងជុំកាមកយប់តលភ្លឺដល់ពេលព្រលឹមឡើងអលីងអស់កម្លាំងដោយតែគុណសុចលោកទេសនានោះថាពីព្រឹកឃើញឲ្យញឹមប្រំប្រៃដល់ល្ងាចមកមើលសួរវាមិនស្ដីទេបាននំមួយមិនអញស៊ីផងមកវាអស់អីអស់អីអត់មានអីនោះនេះគុណសុចទេលោកអ្នកថាបើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាលបែងនាំឲ្យវិនិច្ឆ័យអញ្ចឹងគឺសោតបរាមវៈសោតហ្នឹងពេលព្រឹក
ហើយគេរៀបចំបោះបាយបិណ្ឌឲ្យសពគ្រប់ហើយបានប្រគេនចង្ហាន់ព្រឹកប្រសង់រៀបចំវិធីរាប់បាតប្រសង់ស្អែកនេះក៏មានវិធីរាប់បាតដែរនឹងពេលថ្ងៃប្រគេនចង្ហាន់វេចង្ហាន់ថ្ងៃត្រង់ដល់ព្រះសង្ឃហើយដាឆ្លងយកិច្ចបញ្ចប់មកវេនឬក៏កិច្ចបញ្ចប់ជុំបិណ្ឌនោះឯងហើយក៏បវារណាបច្ច័យ4ប្រគេនប្រសង់ផងសូមព្រះដែលជាប្រគុណព្រះមហាថៃនិមន្តជ្រាបសាធុសាធុសាធុជ្រាបបាយអរប្រគុណតាឥឡូវនៅក្នុងវិលាគ្រាឱកាសនេះការសម្ដែងធម៌ទេសនាសំលំងទៅតាមកាលវិលាអញ្ចឹងទេលោកថាអ្នកជេរីលបាយនោះមានស្រុកខ្មែរស្រុកខ្មែរលោកដែរយកទៅរត់ឈូមកអាត្មានេះមើលខំញ៉ាំញ៉ាំម្ដងរត់មើលលេខតាមហ្នឹងតែមកទីថាក្រហមចិត្តភ្លឺឬមាត់សំសល់តែមាត់ទៅអោភ្ញាក់ពីដំណេកយប់ពេញយូរសោះភ្លេចចាក់កន្ទុយលេងរវល់ទៅទេភ្លេចចាក់ទូនសាអញ្ចឹងនៅក្នុងវេលាគ្រាឱកាសនេះខ្ញុំក៏ណាស់អាត្មាទាំងពីរអង្គសំដែងសំលងតាមកាលវេលាដែលនឹងបញ្ចប់